បកស្រាយពន្យល់នៅព្រះធម៌ដែលបកណាគុណចាស់បានសាកសួរក៏ដូចជាលើកនៅប្រធានបទអំពីដំណើរជីវិតរបស់សត្វលោកដែលជាអ្នកបានដល់នៅព្រះរតនត្រ័យមានព្រះពុទ្ធពធប្រសង្ឃជាទីពឹងផ្សេងពីជីវិតបុគ្គលដែលមិនមានព្រះរតនត្រ័យជាទីពឹងពីព្រោះជីវិតរបស់មនុស្សនៅក្នុងសៀវភៅទស្សនាវដ្តីកម្ពុជាសូរិយាបោះកាលពីឆ្នាំ6ជាង66បានពោលអំពីជីវិតរបស់សត្វលោកនឹងគឺមានពីរប្រការហើយជីវិតរបស់សត្វលោកមានពីរប្រការហ្នឹងគឺទី1ជីវិតដែលបានធ្វើនៅប្រយោជន៍គឺទីពឹងទី2គឺជីវិតដែលមិនបានធ្វើនៅប្រយោជន៍គឺអត់បានធ្វើនៅទីពឹងបើយើងក៏លេចទៅមើលជីវិតរបស់បុគ្គលទាំងពីរនាក់នេះគឺមានទិសដៅផ្សេងពីគ្នាជីវិតបុគ្គលមួយពួកគឺមានទិសដៅសំខាន់ដើម្បីរួចចាកពីសេចក្តីទុក្ខជីវិតបុគ្គលមួយពួកទៀតគឺធ្វើដើម្បីនៅក្នុងវត្តដាក់បានដល់ការនៅក្នុងភពនឹងដែលលោកបានពោលថាគឺជាភវៈបុគ្គលបុគ្គលដែលចម្រើនភវៈបុគ្គលបុគ្គលដែលចម្រើនហ្នឹងគឺចម្រើនទៅនៃគុណគឺសេចក្តីល្អទិសដៅសំខាន់គឺដើម្បីព្រះនិព្វានដល់បុគ្គលទី2គឺបរាភវៈបុគ្គលបុគ្គលដែលស្ថិតនៅក្នុងសេចក្តីវិនាសអញ្ចឹងបុគ្គលទាំងពីរពួកហ្នឹងយើងនឹងបានយល់ថាទិសដៅរបស់គាត់ផ្សេងផ្សេងពីគ្នាតែបើអាត្មាពីរព្រះអង្គអំបញ្ញមិញដែលនិមន្តមកជាមួយគ្នាគឺទិសដៅតែមួយគឺមកទីនេះតែចេញទៅវិញទិសដៅផ្សេងពីគ្នាគុណចាស់ត្រូវទៅតកែវទៅអាត្មាទៅវត្តបទុមទៅឃើញទេកន្លែងហ្នឹងដែលយើងគិតពិចារណាថាជីវិតរបស់សត្វលោកមកជាមួយគ្នាទៅវិញផ្សេងពីគ្នាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយតថាគតសង្វេគណាស់ដែលសត្វលោកកើតមកតែឯងទាំងដែលស្លាប់ទៅវិញក៏តែឯងឃើញទេហើយញាតិញោមគិតពិចារណាទាំងអស់គ្នាថាតើយើងដែលកើតមកហ្នឹងមានបបួលអ្នកណាមកជាមួយអត់អត់ទេទាំងដែលយើងស្លាប់ទៅវិញក៏យើងមិនបានបបួលអ្នកណាទៅជាមួយដែរយើងតែងតែលើពាក្យថាកូនស្រឡាញ់ខ្ញុំណាស់ព្រោះខ្ញុំជាម៉ែល្អចៅស្រឡាញ់ខ្ញុំណាស់ថាខ្ញុំជាយាយល្អប្តីខ្ញុំស្រឡាញ់ខ្ញុំណាស់ថាខ្ញុំប្រពន្ធល្អប៉ុន្តែនៅពេលដែលយើងឈឺគាត់យកទៅពេទ្យនៅពេលដែលយើងស្លាប់គាត់មានស្លាប់ជាមួយទេអត់ទេទោះបីថាកូនក៏មិនស្លាប់ជាមួយប្តីក៏មិនស្លាប់ជាមួយសំបីតែចៅក៏មិនស្លាប់ទៅជាមួយដែរកន្លែងហ្នឹងដែលយើងគិតពិចារណាទាំងអស់គ្នាដែលព្រះអង្គបានសម្ដែងនៅក្នុងសូត្រមួយព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយបុគ្គលដែលចម្រើនគឺជាបុគ្គលដែលធ្វើខ្លួនឲ្យមានទីពឹងឃើញទេបានព្រះអង្គសម្ដែងទៀតថាមនាលភិក្ខុទាំងឡាយបុគ្គលដែលបានធ្វើខ្លួនឲ្យជាទីពឹងជាបុគ្គលដែលមានសតិតាំងមាំឃើញទេសតិមាវិនយលោកេអភិជាទោមណោះសੰដែលព្រះអង្គសម្ដែងណាជាបុគ្គលដែលមានសតិព្រោះតែកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចេញឈ្មោះថាជីវិតដែលមានទីពឹងតែបើជីវិតអត់តាន់បានលះបង់នៅអភិជានិងទោមនស្សក្នុងលោកចេញទេឈ្មោះថាជីវិតនេះមិនទាន់បាននៅសេចក្តីសុខហើយជីវិតនៅតែត្រូវការសេចក្តីសុខពីអ្នកដទៃអញ្ចឹងបានព្រះសម្មាសម្ពុទ្ធក៏ដូចជាអ្នកប្រាជ្ញទាំងឡាយលោកពោលថាកុំធ្វើជាមនុស្សបញ្ញាក្អែកយល់ទេញាតិញោមយល់ទេកុំធ្វើជាមនុស្សបញ្ញាក្អែកកាលណាដែលយើងធ្វើជាមនុស្សបញ្ញាក្អែកមានន័យថាការរស់នៅរបស់យើងអាស្រ័យអ្នកដទៃបើគេងាប់ខ្លួនឯងក៏ងាប់ដែរជីវិតរបស់យើងដូចគ្នាភាគច្រើនមនុស្ស តែងតែផ្ញើជីវិតរបស់ខ្លួនទៅអ្នកដទៃដោយពោលដោយនិយាយថាខ្ញុំបើអត់អ្នករស់នៅអត់បានបើអ្នកឯងងាប់ខ្ញុំងាប់ជាមួយកន្លែងហ្នឹងដែលយើងគិតពិចារណាថាយើងបានយកជីវិតរបស់យើងទៅផ្ញើជាមួយអ្នកដទៃហើយតែទិសដៅសំខាន់អ្នកដែលមានគោលបំណងច្បាស់លាស់ជាបុគ្គលដែលមានសតិហ្នឹងដែលព្រះអង្គសម្ដែងថាបរិស័ទនៃតថាគតគឺជាបុគ្គលមានទិសដៅជាចម្បងទិសដៅជាចម្បងព្រោះសត្វលោកមិនចង់ជួបនៅធម៌3បើសត្វលោកមិនចង់ជួបនៅធម៌3សត្វលោកមានទិសដៅឡើយញាតិញោមគិតពិចារណាទាំងអស់គ្នាតើសត្វលោកមិនចង់ជួបនៅធម៌3នោះបានដល់អ្វីទី1សត្វលោកអត់ចង់ចាស់ទេមែនទេមានណាចង់ចាស់ទេអត់ទេលក់អស់លេងហើយមានណាចង់ចាស់អត់អត់ទេទី2សត្វលោកអត់ចង់ឈឺទេមែនទេទី3សត្វលោកអត់ចង់ស្លាប់ទេបើសត្វលោកមិនចង់ឈឺសត្វលោកមិនចង់ចាស់សត្វលោកមិនចង់ស្លាប់ឈ្មោះតែសត្វលោកបានកំណត់ទិសដៅយ៉ាងស្រេចទិសដៅរបស់សត្វលោកគឺអជាតឹងគឺអត់មានជាតិអចរាំងគឺអត់ចាស់នៅពេលដែលសត្វលោកអត់មានជាតិសត្វលោកអត់មានការចាស់ជរាអព្យាធឹងសត្វលោកអត់មានជំងឺអមរណងសត្វលោកអត់ស្លាប់កន្លែងនោះព្រះអង្គសម្ដែងថាគឺជាសេចក្តីសុខដ៏ពិតប្រាកដគឺព្រះនិព្វានគុណចាស់លើកឡើងអំបញ្ញមិញថាចុះអ្វីខ្លះដែលជាគ្រឿងអញ្ញែអញ្ញៃនោះយើងគិតពិចារណាមកដល់ចំណុចនេះបើនិយាយនៅក្នុងគម្ពីរវិសុទ្ធិមគ្គដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាគ្រឿងដែលធ្វើឲ្យចិត្តរបស់យើងរញ៉េរញ៉ៃបានដល់និវរណធម៌ទាំង5នៅពេលណាដែលនិវរណធម៌ទាំង5កើតឡើងធ្វើឲ្យចិត្តរបស់យើងអត់បានសេចក្តីសុខទេអានឹងដូចគោដែលស្ថិតនៅក្នុងក្រោលហើយអត់មានមុងដាក់ហើយអត់មានអីអត់មានពំនុកភ្លើងអញ្ចឹងកាលណាដែលអត់មានគឺមូសរមែងខំនៅសត្វគោនោះយ៉ាងណាមិញមូសដែលខំសត្វគោនោះជាគ្រឿងរញ៉េរញ៉ៃដល់សត្វមូសយ៉ាងណាមិញកាមមឆន្ទៈគឺជាគ្រឿងរញ៉េរញ៉ៃនៃចិត្តធ្វើឲ្យចិត្តរបស់យើងរកសេចក្តីសុខអត់បានកន្លែងហ្នឹងបានព្រះអង្គសម្ដែងនៅក្នុងបិដកលេខ51ទំព័រ91ព្រះអង្គប្ររពចំពោះទេវតាដែលជាមេជាន់ទី6កាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅព្រៃហេមពៀនគង់នៅក្នុងព្រះកណ្ដកុដទេវតាដែលជាមេនឹងចូលទៅដល់ក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធរំលងអត្រាថ្វាយបង្គំព្រះសម្មាសម្ពុទ្ធរួចបានប្រាប់ព្រះអង្គថាបពិតព្រះអង្គដោយចម្រើនខ្ញុំកណាមកនេះបំណងល្អទេមិនមែនមកបំណងអាក្រក់ទេសូមព្រះអង្គស្ដាប់ខ្ញុំកណាសិនបានព្រះអង្គតបវិញថាមនាលមេតថាគតស្ដាប់នេះបពិតព្រះអង្គដោយចម្រើនសូមព្រះអង្គសឹកទៅវិញទៅឃើញទេមាមកប្រាប់ព្រះអង្គថាមកនឹងមកបំណងល្អទេបំណងល្អរបស់គាត់ប្រាប់ថាសូមព្រះអង្គសឹកទៅវិញទៅរាជបល្ល័ង្កនៅចាំព្រះអង្គនាងពុំពៀនៅចាំព្រះអង្គរាហុលបុត្រព្រះអង្គនៅចាំព្រះអង្គប្រជារាស្ត្រទាំងឡាយត្រូវការព្រះអង្គសូមព្រះអង្គនិមន្តសឹកទៅទ្រព្យសម្បត្តិទាំងប្រមាណបានទៅលើព្រះអង្គទាំងអស់បានព្រះអង្គតបខ្លីទៅវិញឃើញទេព្រះអង្គតបខ្លីទៅវិញថាមនាលមាអ្នកឲ្យតថាគតសឹកទៅវិញដោយសាររាជបល្ល័ង្កនៅទំនេរដោយសារតែនាងពុំពៀនៅដោយសារតែរាហុលនៅដោយសារទ្រព្យសម្បត្តិច្រើនដោយសារមនុស្សជាច្រើនគេត្រូវការយើងមនាលមាតថាគតស្វែងរកសេចក្តីសុខការគ្រប់គ្រងរាជបល្ល័ង្កដូចជាអត់បានឃើញសេចក្តីសុខសោះតថាគតឃើញតែទោសនៃការគ្រប់គ្រងរាជបល្ល័ង្កមនាលមាអ្នកថាឲ្យតថាគតសឹកទៅតថាគតបាននៅសេចក្តីស្ងប់មនាលមាចិត្តរបស់មនុស្សសំបីតែមានមាសប្រពន្ធភ្នំពីរក៏មិនអាចធ្វើឲ្យចិត្តរបស់មនុស្សស្ងប់ឡើយរឿងអីដែលអ្នកឲ្យតថាគតសឹកយល់ទេពាក្យប៉ុណ្ណឹងញាតិញោមញាតិញោមគិតមើល សត្វលោកបើមានមាសប្រពន្ធផ្ទះហ្នឹងស្ងប់ទេស្ងប់ទេបើមិនជឿបើក3ដល់លេខ51មើលទៅគឺព្រះអង្គសម្ដែងថាបើសិនជាមានមាសប្រពន្ធផ្ទះហ្នឹងពីរដងក៏មិនស្ងប់ដែរអាការមិនស្ងប់ហ្នឹងហើយដែលគុណចាស់លើកឡើងថាតើអ្វីដែលជាគ្រឿងអញែរញ៉ៃចិត្តគ្រឿងរញ៉េរញ៉ៃចិត្តគឺបានដល់អីគឺខាកាមឆន្ទៈនៅក្នុងអង្គធម៌ហ្នឹងព្រះអង្គសម្ដែងថាជាបដិបៈទៅដល់អង្គឈានគឺវិតកវិចារៈបិតិសុខៈឯកកតាអញ្ចឹងបដិបៈដល់សមាធិបដិបៈដែលអង្គឈានហ្នឹងគឺនិវរណធម៌ទាំង5ដែលព្រះអង្គសម្ដែងនឹងឡើងហើយញាតិញោមយល់ហើយនិវរណធម៌ប្រែថាជាគ្រឿងរារាំងកុសលមិនឲ្យកើតឡើងយល់ទេតានិវរណៈហ្នឹងប្រែថាធម៌ជាគ្រឿងរារាំងកុសលមិនឲ្យកើតឡើងហើយនៅពេលដែលមាននៅកាមឆន្ទៈកុសលមិនអាចកើតឡើងទេអង្គធម៌បានដល់លោភៈហើយលោភៈនេះគឺលោភៈអីគឺជាលោភៈមូលចិត្តដែលកើតឡើងជាមួយនឹងលោភៈចេតសិកដែលជាលោតិកៈយល់ទេនៅក្នុងធម៌គឺលោតិកៈមានលោភោទិដ្ឋិមានណូឃើញទេសំជាមួយគ្នាមានលោភៈហើយមានទិដ្ឋិហើយមានមានះទៀតកន្លែងហ្នឹងដែលព្រះអង្គសម្ដែងថានៅពេលណាដែលកាមឆន្ទៈកើតឡើងកុសលមិនអាចកើតឡើងបានទេពីព្រោះចិត្តនិងចេតសិកវាកើតអាស្រ័យជាមួយគ្នាដូចជាគ្រូនិងសិស្សអញ្ចឹងអញ្ចឹងបានជាលោកសម្ដែងពីលក្ខណៈតិចតុកៈក៏ដូចជាវកហថាចិត្តនិសិតលក្ខណៈចិត្តមិនអាចកើតឡើងតែឯងបានទេតតែមានចេតសិកផ្សំដូចសិស្សនិងគ្រូអញ្ចឹងបើមានតែគ្រូអត់សិស្សរៀនអត់កើតមែនទេមែនទេតែបើមានតែគ្រូអត់សិស្សរៀនកើតទេអត់ទេគឺសិស្សអាស្រ័យនឹងគ្រូគ្រូអាស្រ័យនឹងសិស្សចិត្តនិងចេតសិកដូចគ្រូនិងសិស្សចឹងកន្លែងហ្នឹងនៅពេលណាដែលមាននៅកាមឆន្ទៈកុសលមិនអាចកើតឡើងនេះជាគ្រឿងរញ៉េរញ៉ៃទី1ទី2ព្យាបាទៈនៅពេលណាដែលសេចក្តីព្យាបាទកើតឡើងនឹកអត់ឃើញកុសលទេញញមើលដូចជាសង្គ្រាចវត្តគ្រាចវត្តនៅដែនកោសំពីលោកជាចៅអាវាសមានប្រធរៈមួយអង្គលោកចូលទៅដល់សុំវត្តនៅដល់ពេលលោកទៅសុំវត្តនៅបសក់ចាប់ផ្ដើមជ្រះថ្លាអកន្តកៈយល់ទេញញឹមចាប់ផ្ដើមសក្រាចលោកពោលពាក្យមកម៉េចមន់ស្រុកចង់កំចាត់មន់ព្រៃចង់កំចាត់មន់ស្រុកទេឃើញទេបរិស័ទជ្រះថ្លាអកន្តកៈចាប់បានសក្រាចខឹងឃើញទេនៅពេលដែលសង្គ្រាចខឹងលោកនិមន្តទៅឆាន់នៅផ្ទះបសក់បសក់ប្រគេនចង្ហាន់លោកថាអាវុសោក៏ឯងឆាន់លិមួកប្រសើរជាងឃើញទេចាប់ផ្ដើមឃើញព្យាបាទកើតឡើងហ៎មនុស្សយើងអញ្ចឹងតើព្យាបាទកើតឡើងដោយសារអីកើតពីការចំណែននៅពេលដែលមានសេចក្តីចំណែនកើតឡើងគឺអកុសលកើតឡើងនឹងមួយទៅហើយមានមួយទៀតអកុសលកើតឡើងដោយទោសៈចិត្តអញ្ចឹងហើយបានព្រះអង្គប្រំពោះរឿងព្រាមជាដើមជាច្រើនទៀតដល់ពេលប្រធេរៈអង្គហ្នឹងលោកសឹងលើក្រែគេប្រគេនក្រែសពលោកពោលទៀតលោកម្ចាស់មិនសមបើសឹងលើក្រែទេដេកលើដីក្រន់បើជាងឃើញទេនៅពេលដែលគេប្រគេននៅកំបិតកោកោសក់លោកកំពុងកោសក់បច្ចាអាវាសថាទៀតលោកម្ចាស់សំតយកធានថ្នោតមកដកសក់ពីក្រន់បើជាងបាបកម្មបច្ច័យអតិកាហ្នឹងលោកឌីលព្រះអរិយបុគ្គលបាបកម្មសម្បើមណាស់ទៅកើតនៅក្នុងកំណើតរស់អស់ពីនិរោធមកប្រែតលំបាកមែនទែនអស់ពីប្រែតមកកូនកំសត់ទុរគតអត់មានផ្ទះនៅគេឲ្យដេកនៅកន្លែងល្អអត់ចេះដេកដេកតែកន្លែងធុងសង្រាមឃើញទេបាបកម្មឡើយចឹងហើយនៅកំណើតប្រែតទទួលទានអាហារបរិភោគអត់ល្អទេគឺជាន់គ្រប់តទាំងអស់ប្រែតហ្នឹងបរិភោគលិមួកមិនល្អហ្នឹងឯងអ្នកដតីគេបរិភោគរួចគេជួសលិមួកមកធ្លាក់ទៅកំណើតប្រែតទី1ប្រែតទី1បរិភោគទីប្រែតទី1ជួសទៅទៀតចូលដល់ប្រែតទី2ប្រែតទី3ទី4ទី5រហូតបានដល់ប្រែតខាងក្រោមទាំងអស់គឺលោកហ្នឹងឯងឃើញទេបាបកម្មនៃជាបាតនេះគឺអត់ល្អទេអញ្ចឹងបានព្រះអង្គសម្ដែងថាទី1កាមឆន្ទៈចម្រើនកុសលអត់កើតទី2ជាបាតៈកុសលក៏អត់កើតទី3ថៃនមិទ្ធៈចូលដល់ថៃនមិទ្ធៈណាសេចក្តីងោកងុយញាតិញោមស្ដាប់ធម៌ងោកហើយនៅ ហើយងុយហើយនៅបើងោកងុយទេអត់ខុសពីបញ្ចព្រាមទាំង5ទៅស្ដាប់ធម៌ទេញាតិញោមធ្លាប់ស្ដាប់រឿងបញ្ញព្រាមព្រាមទាំង5អ្នកទៅស្ដាប់ធម៌ម្នាក់ទៅស្ដាប់ពធមានបានស្ដាប់ល្អអីគាត់ទៅដល់ឮលោកទេដេកលក់បាត់ម្នាក់ទៅស្ដាប់ពធមិនតាន់បានស្ដាប់អីស្រួលបួលផងដៃនៅអត់ស្ងៀមគូវាសគូវាសគូវាសម្នាក់ទៅស្ដាប់ពធដៃនៅអត់ស្ងៀមរូនតែគេទៅហ្មងរូនមេឃឈើម្នាក់ទៅស្ដាប់ពធមើលមេឃមើលផ្កាយម្នាក់ទៅស្ដាប់ធម៌ស្ងៀមបានអានន្ទស៊ូបបិទ្ធព្រះអង្គដោយចម្រើនហេតុអីបរោះទាំង5នាក់នឹងមានអាការៈផ្សេងគ្នាម្នាក់មកស្ដាប់ធម៌ដេកម្នាក់មកស្ដាប់ធម៌គូសដីម្នាក់មកស្ដាប់ធម៌ចាប់ដើមរូនមេឃឈើម្នាក់ស្ដាប់ពធមើលមេឃមើលផ្កាយបានព្រះអង្គសម្ដែងថាមនាលអនន្តអ្នកទាំងអស់គ្នានឹងមិនតន់អស់ជាតិបានអានន្ទស៊ូបបិទ្ធព្រះអង្គដោយចម្រើនមិនតន់អស់ជាតិអីអ្នកមកស្ដាប់ធម៌ដេកថាអ្នកនឹងមិនតន់អស់ជាតិសត្វពស់នៅនឹងមានអ្នកលក់អត់ប៉ុណ្ណេះភ្ញាក់បើថាស្រែកប៉ុណ្្នឹងទេលក់ចប់ឃើញទេមកពីមិនតន់អស់ជាតិពោះហើយអ្នកស្ដាប់បទចូលចិត្តយកដៃទៅគូវាសដីថាមិនតន់អស់ជាតិជន្លេនមានទេណាហ្នឹងតែសំណាងថ្ងៃនេះស្ដាប់ធម៌លើផ្ទះណោះហើយទី3អ្នកស្ដាប់ពធចូលចិត្តយកដៃរូនមេឈើថាមកវាមិនតន់អស់ជាតិស្វាហើយទី4អ្នកស្ដាប់ពធចូលចិត្តមើលមេឃមើលផ្កាយថាមកពីមិនតន់អស់ជាតិហោរាណែណាហើយទី5អ្នកស្ដាប់ពធហ្នឹងគេល្អប្រសើរថាមកពីធ្លាប់ស្ដាប់ពីមុនមកយល់ទេអញ្ចឹងហ្នឹងនៅពេលណាដែលថៃនិមិត្តៈកើតឡើងសេចក្តីងោកងុយងោកងុយឲ្យស្ដាប់ធម៌ដល់លក់ហ្មងមែនទេស្ដាប់លក់មានញោមអ្នកហ្នឹងគាត់ថាកណាមិនដឹងជាយ៉ាងម៉េចស្ដាប់ពធលោកទេផ្ទាល់ចឹងអត់អីឲ្យតែស្ដាប់តាមវិទ្យុដឹងតែលក់ហ្មងធ្លាប់ទេញាតិញោមខ្មែរអីធ្លាប់ដែរតាតុនតុនតុនលក់ស្រាប់តែក្រោកឡើងហ่ะចប់បាត់ហើយឃើញទេគឺថៃនិមិត្តៈសេចក្តីងោកចាប់ផ្ដើមកុសលមិនអាចកើតឡើងហើយឃើញទេហ្នឹងជាគ្រឿងរញ៉េរញ៉ៃនៃចិត្តហើយប្រការទី4ឧទ្ធិច្ចៈកុកច្ចៈឧទ្ធិច្ចៈកុកច្ចៈគឺសេចក្តីរាយមេយចាប់ផ្ដើមចាប់ដើមងោកងុយចាប់ដើមរាយមេយណាស្ដាប់ពធនគឺស្ដាប់បញ្ចូលបន្តិចរឿងនេះបន្តិចរឿងនោះបន្តិចចេះបន្តិចចុះចាប់ដើមរាយមេយលើចិត្តអញ្ចឹងកុសលមិនអាចកើតឡើងពីព្រោះបាត់សតិកាលណាដែលបាត់សតិឈ្មោះថាបាត់កុសលហើយទី5ចាប់ដើមមាននៅសេចក្តីសង្ស័យជាសង្ស័យឃើញមេឃសង្ស័យដែរឃើញពពកសង្ស័យដែរមានមិត្តភក្តិអាមួយនោះឆោតដូចឆោតបកែឆ្ងល់មែនទេរហូតដល់បកែឆ្ងល់គាត់ឆ្ងល់មែនទេជិះឡានក៏ស៊ូទាំងអស់គាត់ចូលទៅដល់ក្នុងឡានក៏ស៊ូតែកង់ឡានធ្វើពីអីយើងធ្វើអាថាមកពីធ្វើពីជ័រកស៊ូគាត់ថាចោះជ័រកស៊ូបានមកពីណាយើងថាបានមកពីដើមកស៊ូហើយចោះដើមកស៊ូនឹងបានមកពីណាថាបានមកពីដាំហើយចោះដាំបានគ្រាប់មកពីណាដល់ពេលយើងនិយាយប្រាប់គាត់សួរថាផ្សំជាមួយអីទៀតយើងថាផ្សំជាមួយដែកលុះដល់ពេលគាត់ឆ្ងល់ថាលុះបានមកពីណាទេឥឡូវឈួតបាត់ហើយឃើញទេមនុស្សយើងពេលខ្លះឆ្ងល់ច្រើនពេកវាជាបច្ច័យនាំឲ្យយើងអង់គ្លេសថា focus memory ចង់និយាយថាវាបែកអារម្មណ៍នៃវិចារណញ្ញាណរបស់យើងនៅពេលអញ្ចឹងគឺវាមិនអាចទទួលយកបានត្រង់ចំណុចហ្នឹងគ្រឿងរញ៉េរញ៉ៃនៃចិត្តមិនឲ្យយើងដល់ព្រះនិព្វានបានទី1កាមឆន្ទៈស្ដាប់ឲ្យបានណាឃើញលោទៅវិញអត់ចេះទី2ជាបាតៈទី3ថៃនមិទ្ធៈទី4ឧទ្ធិច្ចៈកុកិច្ចៈទី5វិជិកិច្ចឆាហើយមិនមែនត្រឹមតែប៉ុណ្្នឹងទៀតព្រះអង្គសម្ដែងថាគ្រឿងរញ៉េរញ៉ៃនៃចិត្តបើពុលដោយអំណាចនៃអកុសលចិត្តបានដល់លោភៈមូលចិត្ត8ដួងទោសៈមូលចិត្ត2មោហៈមូលចិត្ត2ក៏ជាគ្រឿងរញ៉េរញ៉ៃនៃចិត្តបើពុលដោយអំណាចនៃអកុសលចេតសិកដែលជាអសោបនធัวអសោបនធัวនឹងប្រែថាធัวដែលមិនល្អបានដល់អកុសលចេតសិកទាំង14ហ្នឹងក៏ជាគ្រឿងញ៉ៃញ៉ៃនៃចិត្តដែរអញ្ចឹងសត្វលោកមិនបាននៅសេចក្តីសុខមិនតាន់បានដល់ត្រើយនេះគឺព្រះនិព្វានមកពីមានគ្រឿងញ៉ៃញ៉ៃហ្នឹងឯងមួយទៀតមិនមែនតែប៉ុណ្្នឹងទេព្រះអង្គសម្ដែងខ្លីព្រះអង្គសម្ដែងខ្លីថា តណ្ហាជាយតេសោកោតណ្ហាជាយតេភយ៉ាងតណ្ហាវពមុតតស្សៈណដ្ឋិសោកោកតោភយ៉ាងបងសម្ដែងថាបុគ្គលដែលមាននៅសេចក្តីប្រាថ្នាគឺតណ្ហាឈ្មោះថាមានសេចក្តីសោកបុគ្គលដែលមាននៅភ័យឈ្មោះថាបុគ្គលនៅតែមាននៅសេចក្តីសោកហើយបុគ្គលលះបង់នៅសេចក្តីប្រាថ្នាចេញឈ្មោះថាបុគ្គលដែលបាននៅសេចក្តីសុខអញ្ចឹងត្រង់ចំណុចហ្នឹងថាយើងមិនតាន់បានផុតទុក្ខមកពីយើងមិនតាន់លះបង់នៅធូររញ៉េរញ៉ៃគឺសេចក្តីប្រាថ្នាពីព្រោះសេចក្តីប្រាថ្នានៅក្នុងលោកនេះមានច្រើនណាស់ទាំងរូបធម៌ក៏ដោយទាំងនាមធម៌ក៏ដោយឲ្យតែឈ្មោះថាសេចក្តីប្រាថ្នានិងសេចក្តីត្រូវការសត្វលោកនៅតែជាប់ជំពាក់គ្រឿងញ៉េញ៉ៃនៃចិត្តសត្វលោកអត់បានសេចក្តីសុខសូមអនុមោទនា សាធុសាធុសាធុអនុថែបានបញ្ជាក់នៅក្នុងធររញ៉េរញ៉ៃញាតិញោមអើយដឹងធររញ៉េរញ៉ៃនៅស្អីខ្លះមិញចេតសឹកឯនោះស្អីខ្លះញោមអ្នកភូមិក្រោមអត់ចាំទេហើយបើអត់ចាំធ្វើម៉េចមិនដឹងរញ៉េរញ៉ៃស្អីខ្លះទៅតើចាំអីដូចគុណកណាចាស់ហើយដល់ថាអត់ចាំទាញចាស់មកដាក់ពីមុខបាត់ចាំអីដូចគុណកណាចាស់ហើយដល់ពេលនៅក្មេងហ៎កណាក្មេងអញ្ចឹងមិនដែលស្ដាប់ធម៌ផងធ្វើម៉េចចាំទេដល់ពេលពាក់កដាលមនុស្សខ្ញុំកណាបើសិនជាបួសដោយដូចគុណចាំតែមកទាស់រហូតណាអ្នកអត់ចេះទាស់រហូតមែនទេញាតិញោមចឹងហើយបានប្រគុណចាស់ព្រះអង្គឆាតសុឆេតលោកបញ្ជាក់ថាធរដែលរញ៉េរញ៉ៃនឹងវាមានច្រើនសន្តានណាស់ច្រើនប្រភេទណាស់ចិត្តនឹងដែលតម្រង់រនពៀននោះវារមឃើញដោយសាររឿងហ្នឹងណាញោមតើដោយសាររឿងហ្នឹងហើយដែលតម្រង់ទិសឲ្យដល់ទៅនៅពៀនតែម្ដងរវាមិនតាន់ឃើញខ្មែរលើកឡើងនៅក្នុងចំណុចនេះស្ដាប់លើបងអាចារ្យគាត់បញ្ជាក់ខាងដើមថាទឹកស្អុយទឹកជ្រាំសំបានជាជីក្របស្វាយចន្ទីលីងទទួលភ្ញៀវតុកត្រីស្អុយត្រីហើមសំបានជាប្រហុកធរនៅនៅមុខសំកប់ដល់ណាពាក្យនេះដំបងឡើយស្ដាប់អត់ព្រោះហើយញោមតែតើយកមកស្ដាប់ហើយយើងពិចារណាវិភាគមួយឃ្លាមួយឃ្លារបស់លោកតាឆឹងកានទៅស្ដាប់មើលទៅព្រោះទឹកស្អុយទឹកជ្រាំសំបានជាជីដែលទឹកស្អុយដែលយើងថាវាស្អុយណាស់ពិបាកហិតដូចនៅលូទឹកស្អុយនៅពេញចឹងទឹកជ្រាំទឹកចេញពីបន្ទប់ទឹកមកវាស្អុយណាស់ហើយនរណាគេចង់ផឹកមានអ្នកចង់ផឹកអត់មានអត់មានប៉ុន្តែគេថាស្អុយនឹងវាអត់មានមនុស្សត្រូវការទៅហើយតែគេផ្សំអាស្អុយនឹងបានទៅជាជីដាក់តំណាំនឹងខៀវខ្ចីឃើញទេយកទៅដាក់ចំកាយឡើងឡើងខ្ចីលវក់ផ្សំបានជាជីយកដាក់ស្រែឲ្យសន្ទុងខ្មៅងឹតតើវាល្អហើយយើងថាអត់ប្រយោជន៍ប៉ុន្តែដល់គេផ្សំទៅជាជីវាមានប្រយោជន៍វិញមែនទេញាតិញោមដោយអាចគោអាចមន់អាចទីអីទៅវាស្អុយណាស់វាអាក្រក់ណាស់តបផ្សំបានជាជីតាំងនាំគ្នាទិញយកវិញមែនមែនចឹងបានន័យថាយើងនេះវាថាអត់កើតណាស់វាមានអីជាតួអាងអត់សោះតែទីបំផុតក៏យើងឃើញរបៀបដែលយើងសំខាន់ត្រង់ចំណុចខ្លះវាអស់ចាជាងទឹកស្អុយទឹកជ្រាំនឹងទៅទៀតព្រោះយើងមានពេលបានមកមនុស្សហើយយើងមានពេលបានធ្វើបុណ្យវាមានអីទៅអន់គ្រាន់បើជាងទេវតាទៅទៀតទេមិនស្រួលទេញោមទេវតាអត់មានលោកធ្វើបុណ្យទេនៅតាវតឹកនោះបើគ្មានលោកមកបិណ្ឌបាតតាមផ្ទះទេទេវតាគ្មានរថយោស្ដាប់ធម៌ទៀតមែនទេមិនមែនឥឡូវមើលមិនបាត់ស្ងាត់ចឹងរឿងអីមើលឥឡូវប្រាប់លោកពេញមករឿងអី នេះវាក្រាន់បើជាងទេវតាហ្នឹងក្រងត្រង់ថាធម៌បានស្ដាប់រាល់ថ្ងៃនេះហើយទេវតាទៅរកលោកឯណាមកទេឲ្យស្ដាប់បើអាយុម្នាក់1000ឆ្នាំទឹកវាស្មើ3កោត6លានឆ្នាំមនុស្សថាតើអតឹងហើយលោកណាទៅបួសម្លឹងម្លឹងចាំទេសឲ្យទេវតាស្ដាប់តើសឹកម៉ត់គ្មាននៅទេចឹងវាក្រាន់បើជាងទេវតាចឹងយើងវាតឋានមនុស្សដែលមាលាពិរីទេវបុត្រប្រាប់នាងបដិពោជិកាថាមនុស្សអាយុតិចណាស់មនុស្សនោះវាអត់ល្អនាងបដិពោជិកាថាធ្វើបុណ្យដើម្បីទៅរកជួបប្តីវិញឋានមនុស្សនោះវាស្អុយឋានមនុស្សវាមិនល្អប៉ុន្តែទន្ទឹមនឹងស្អុយមិនល្អអាចារ្យចង្កានក៏ថាទឹកស្អុយទឹកជ្រាំសំបានជាជីទេកន្លែងស្អុយប៉ុន្តែផ្សំរកកន្លែងបុណ្យបានឃើញទេញាតិញោមញោមអើយឮដែរហ្នឹងវាស្អុយមែនវាអន់មែនតែផ្សំបានជាជីក្របស្វាយចន្ទីអាចលីងទទួលភ្ញៀវតុកតើអត់មានកទៀវអត់ទៅញោមឯងលីងក្របស្វាយចន្ទីអូទៅឲ្យតែបានមកចាំមើលប្រកេនលោកមើលអស់មិនអស់ហេក្រៃលោកព្រះអង្គឆាតទៅឆេតមិនដឹងទេបើព្រះអង្គកកដាបែបខ្ទេចហើយតើអាហ្នឹងគេនិយាយរបស់ដែលអន់ណាស់តែអាចគេប្រើបានតើត្រីស្អុយត្រីហើមសំបានជាប្រហុកធរនៅនឹងមុខសំកុកដល់ណានេះសំកុកដូចមន់ហ្នឹងលោកតាឆឹងកានគាត់សរសេរចឹងត្រីស្អុយត្រីហើមសំបានជាប្រហុកតែទិញត្រីអស្អុយស្អុយអត់យកទេប៉ុន្តែដល់តែពេលគេចេះឆ្នៃអាស្អុយហ្នឹងរុញទៅប្រហុកក៏អស់តទៅប្រហុកវិញចេញប្រហុកមកវិញឆ្ងាញ់ទៀតចឹងបើដឹងថាល្អហើយធរនៅនឹងមុខលែងសំកុកទៅណាញោមណានឹងរត់រកធរព្រោះសភាវៈដែលនៅនៅពៀននេះវាមិនងាយទៅដល់ព្រោះវាមានរញ៉េរញ៉ៃហ្នឹងឥឡូវនេះវាកំពុងតែជាប់រញ៉េរញ៉ៃក្នុងកាមតើដែលហៅថាចិត្តកំពុងតែត្រាច់រង្គត់នៅក្នុងភពកាមកាមាវចរៈចិត្តមកអំពីកាមៈអវចរៈចិត្តៈចឹងវានៅជាមួយកាមវានៅជាមួយអវចរៈវានៅជាមួយនឹងចិត្តចឹងក្នុងក្នុងភូមិទាំងឡាយ11នេះបុគ្គលដែលមានចិត្តនឹងឯងអត់ទៅណារួចទេញាតិញោមទៅណាមិនរួចទេវានៅត្រង់ហ្នឹងណា11ភូមិហ្នឹងភូមិមរកនរកភូមិប្រែតភូមិអសូរកាយភូមិទេរឆានភូមិមនុស្សភូមិតាវតឹងភូមិចតុមហាភូមិយាមាភូមិតោសិតភូមិនិមានរតីភូមិបរៈនិមិត្តព្រោះអីពីព្រោះវារញ៉េរញ៉ៃចិត្តនឹងបាត់ទៅហើយប៉ិនបើទេអញ្ចឹងក៏ពិបាកស្ដាប់ពិបាកក៏ពិបាកទៅទេសដល់មកងាលអេវ៉ាំងទៅបើញោមត្រូវគិតមើលពិចារណាមើលគ្រាន់តែកាមឆន្ទៈដែលប្រគុណម្ចាស់ព្រះអង្គលើកឡើងសម្ដែងបាញ់មិញឆ្លក់ចិត្តក្នុងកាមស្អីទៅគេហៅកាមដូចគុណញោមមើលប្រាប់លោកតិចមើលបើចេះមុនលោកឯងមកទេសទៅអីចុះបើដឹងព្រមប្រាប់កណាផងដែលហៅតែកាមនោះគឺជាចំណង់តើចងចិត្តឲ្យប្រាថ្នាព្រះអង្គសម្ដែងមានពីរកាមកិលេសកាមមួយវត្ថុកាមមួយកិលេសកាមរមែងញ៉ាំងចិត្តឯវត្ថុកាមគឺចិត្តដែលប្រាថ្នាអញ្ចឹងវាមានកិលេសញ៉ាំងឲ្យចិត្តប្រាថ្នាវត្ថុកាមនេះគឺប្រាថ្នាចង់បានសពគ្រប់នឹងរញ៉េរញ៉ៃបាត់ដែរតែចេញមកតែរញ៉េរញ៉ៃចង់បានតាមរនេះតាមរនោះចិត្តនឹងឯងប្រកាសជាជាប់នៅភពណាមួយក្នុងចំណោមនៃ11ភពនឹងឯងជាន់នឹងឯងប្រកាសជាជាប់ជាមួយជាន់ណាមួយចឹងយើងរកឡើយណាដែលដែលចាក់ចាក់ស្រឡះទៅបានរកមិនឃើញទៅណាមិនឃើញប៉ុន្តែអ្វីដែលយើងរកឃើញនេះស្មានលើកឡើងខាងដើមថាចេញដំណើរយឺតតែមានគោលដៅគោលដៅរបស់យើងត្រូវទីរំលត់ទុកទោះបីលំបាកទោះបីក្រទោះបីវេទនាយ៉ាងណាក៏ដោយដើរទៅដើម្បីរកទីរំលត់ទុកឮទេញាតិញោមឮអត់ ថ្មលើកចំណុចនាងឧបលវណ្ណាថេរីកាលដែលនាងជាដំបងឡើយកាលនោះជួបជាមួយនឹងពុទ្ធបតមុត្តរៈពនាងបានឃើញព្រះសម្មាសម្ពុទ្ធតែងតាំងនៅសាវិកាមួយព្រះអង្គចង់បានតំណែងហ្នឹងដែលអ្វីដែលនាងចង់បាននេះព្រះពុទ្ធបតមុត្តរៈព្រះអង្គជាកថាសេចក្តីប្រាថ្នានាងនឹងបានសម្រេចចំនួន1សែនកាប់ញោមគិតមួយកាប់សិនតើកាលពុទ្ធបតមុត្តរៈមកដល់នេះ1សែនកាប់តើមួយកាប់នេះវាបានទៅជាប្រមាណកបិតហើយវាចេញមកជាប្រមាណធ្នេឬមួយកាប់មួយកាប់ឬលោកទេសហ្នឹងអត់មានកបិតអត់មានធ្នេអត់មានកន្លែងដេកអត់មានកន្លែងជាំលោកលើកឡើងប្រៀបធៀបអញ្ចេះដីមួយយោជ16គីឡូញោមបដោយ16ទៅតឹង16កម្ពស់16គីឡូហើយយកក្របស្ពៃឯក្របល្ងទៅដាក់ឲ្យពេញដីហ្នឹងទៅហើយមួយថ្ងៃយកចេញមួយក្របមួយថ្ងៃយកចេញមួយក្របមួយថ្ងៃយកចេញមួយក្របយកទៅអស់ក្របស្ពៃឬក្របល្ងក្នុងដីមួយយោជហ្នឹងបានឈ្មោះមួយកាប់ឬក៏សេចក្តីមួយទៀតក្នុងប្រាថាកថាលោកពន្យល់ថាថ្មសុទ្ធទំហំមួយយោជនឹងដែរ16គីឡូបដោយក៏16ទៅតឹង16កម្ពស់16ថ្មសុទ្ធហើយ100ឆ្នាំមានមនុស្សម្នាក់យកស្បៃមកជូតថ្មនឹងឲ្យពេញមួយថ្មនឹងទៅជូតឲ្យតាណាទៅទៅចាំ100ឆ្នាំមកជូតទៀត100ឆ្នាំក្រោយមកជូតទៀតជូតអស់ពេញមួយនឹងទៀតជូតដរាបណាដល់សឹកថ្មអស់បានឈ្មោះថាមកកាប់ហើយដឹងថ្ងៃណាសឹកញោមអើយដឹងថ្ងៃណាសឹកចឹងបានន័យថាបើមកកាប់យូរប៉ុណ្ណេះចោះមួយសែនកាប់ប្រមាណទៅដូចកូនណាយច្រើនណាស់ញាតិញោមតែនាងចេញដំណើរមិនលឿនទេនាងចេញដំណើរយឺតដោយលឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ថានឹងបានសម្រេចធម៌មួយសែនកាប់ទៀតទៀតខំប្រឹងបំពេញបុណ្យបំពេញរហូតទៅទេវលោកមកពីទេវលោកមកមនុស្សសន្សំបុណ្យបន្ថែមទៀតទៅទេវលោកវិញដល់ទេវលោកអស់បុណ្យរបស់មនុស្សទៀតសន្សំបុណ្យថែមទៀតទៅទេវលោកវិញរហូតកើតប្រជាតិមួយនោះនាងបានធ្វើលេខសម្រាប់ប្រគេនព្រះបច្ចេកពុទ្ធនឹកឃើញដល់វាកំសត់មនុស្សអត់មនុស្សពេកលេខ500លេខដាក់បាតលោកឲ្យប្រាថ្នាសុំជាតិក្រោយមានកូន500នាក់ដែរបកែអត់មនុស្សពេកធ្វើបុណ្យតែម្នាក់ឯងពេកជាតិក្រោយឲ្យបានកូនគេ500នាក់ញោមតើសេចក្តីប្រាថ្នានោះកើតមកជាតិក្រោយកើតមកនៅក្នុងផ្កាឈូកជាតិក្រោយមួយទៀតណាញោមណានៅក្នុងផ្កាឈូកតាបោះម្នាក់នៅនឹងព្រៃនឹងអាសាចុះទៅមុជទឹកស្រង់ទឹកនៅក្នុងស្រះបោខារណីការឈូកក្រៅហ្នឹងគេរីកអស់សល់មួយហ្នឹងចុះមិនបានរីកវាជាប់ស្អីហើយក៏រីកធំជាងគេម្លេះមានរឿងស្អីក៏មិនព្រមរីកគេស្រាប់តែតាបោះហ្នឹងទៅប៉ះទៅវារីកមកនាងទារិកាម្នាក់នៅក្នុងហ្នឹងទៅញោមញោមស្គាល់ទារិកាដែរអត់ស្គាល់ចប់ស្គាល់ចិត្តទារកចាស់ហេតុអីបានមានទារកទារិកាមើលបរិយាយប្រាប់លោកតិចមើលมันអាចបរិយាយបានទេដេចគុណបើកណាមុនដេចគុណទេហើយមិនបាច់ស៊ូទេទេទៅទារកហ្នឹងក្មេងប្រុសប្រុសទារិកាក្មេងស្រីស្រីកើតមកស្រីគេហៅទារិកាកើតមកប្រុសគេហៅទារកមិនអញ្ចឹងឯងញោមអីប៉ិនយើងអត់ទេប៉ាតណាប៉ាតណីកូនស្រីក៏ហៅទារកដែរអូមើលទារកនៅតូចតែទារកហ្នឹងកូនប្រុសទេមិនមែនកូនស្រីទេណាតើតែទារិកាបានកូនស្រីតិចឃើញក្មេងតូចតូចទៅកើតមកអូទារកនេះឆ្លោះហ្នឹងណោះមិនមែនទារកទេបើស្រីហៅទារិកាតែបើប្រុសចាំទារកឮទេអ្នកភូមិក្រោមក្នុងការឈូកគ្រាន់តែប៉ះទៅរីការឈូកហ្នឹងទៅតបោះយកទៅចិញ្ចឹមយកញាតិញោមយកទៅចិញ្ចឹមអត់មានអីដើម្បីបំបៅឲ្យសោះតែដៃឲ្យតកាណាកូននឹងស្រេកទឹកដោះដៃតាបោះនឹងឲ្យតកាន់កូនឲ្យស្រែកទឹកដោះស្រេកទឹកដោះ បតក់ទៅមាត់ចេញទឹកដោះមកត្មងដៃហ្នឹងញោមរស់តែអញ្ចឹងជាមួយតបោះឃើញរូបស្អាតមានសម្បុរដូចជាផ្កាបតុមដាក់នាងឈ្មោះថាបតុមវតីឈ្មោះដោយវត្តអាទាំងពីរអង្គគង់នៅអញ្ចឹងបតុមវតីរូបស្អាតណាស់ក្រោយមកបានជាភរិយារបស់ពរិជាបានបុតមួយតើបានបុតមួយទៅនៅក្នុងវាំងកើតមិនតាន់តែបានបុតដើមមកជំហានណាកាឈូកមកជំហានណាកាឈូកក៏អូបឲ្យឈ្ងុយពេញវាំងញោមស្រីស្រីក្រៅពីហ្នឹងគេប្រច័នតែស្រីស្រីធម្មតាព្រះមហាក្សត្រមួយអង្គហើយប្រពន្ធ500នាក់ណាមិនប្រច័នគ្នាណាញោមណោះបើអត់ដូចអាត្មាពីរអង្គមកបាទគ្មានណាប្រច័នណាហើយបើលេង500នាក់មកបច្ចេះបរិជាព្រះអង្គហើយនាងបតុមបតីមិនល្អឯនាងនឹងចេះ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 អត់នោះតើនាងនឹងគួរសម្លាប់ចោលទៅទុកធ្វើអីទេអត់ស្រឡាញ់តើស្រឡាញ់ព្រះព្រះនាងបតុមបតីថ្ងៃមួយទៅធ្វើសឹកសត្រូវបរិជាទៅនាងឯនេះគ្រប់ខែតើគ្រប់ខែនាង500នាក់ទៀតប្រើល្បិចកាលណានាងនឹងប្រសូតបុតយកកូនពិតប្រកបយកចោលយកគល់គល់ឈើយកមកដាក់ជំនួសវិញមានអីយកគល់ឈើមកដាក់ជំនួសទៅតើដាក់ជំនួសពេលដែលប្រសូតបុតនាងនឹងស្លាប់មានដឹងខ្លួនណាគេយកគល់ឈើទៅលាបឈាមនឹងឲ្យក្រហមមកដាក់ក្បែរខ្លួនហើយគេយកបុតដែលប្រសូតមកហ្នឹងឈ្មោះបតុមកុមារញោមគេធ្វើកូនហាប់មួយតូចដាក់កូននឹងក្នុងហ្នឹងហើយយកទៅចោលតែបច្ច័យដល់ថ្ងៃប្រសូតហ្នឹងរោមញើសហ៎ញោមចេញមកប្រមាណកូនមួយចេញមកកូនមួយកូន500នាក់តាមរោមញើសណា499កូនបកើតមួយទៀតចេញពីផ្ទៃមកមួយទៀតបាន500វិលមុខដំបងថាតែមួយវាស្រួលទុកដាក់កូន500វិលមុខទីបំផុតកូនហឹបតធ្វើ500ដែរព្រះរាជាត្រឡប់មកវិញមានអ្នកគេទៅប្រាប់ស្កាត់ផ្លូវព្រះអង្គអើយនាងនឹងកាលកណីមែនព្រះអង្គកូនមកឈើកាលណាលឺអញ្ចឹងខ្ញាល់ឲ្យគេបោះបង់នាងចោលទៅបើទុកទៅចង្រៃវាំងបដិញនាងនឹងចោលទៅញោមគិតមើលញោមអើយកុំសត់ណាញោមណោះកើតមកកូនមែនទែនគេយកកូនឈើអស់មកដាក់ឲ្យហើយគេយកកូនពិតប្រកបចោលតែនៅជាមួយយាយម្នាក់ចេះដើរដើរទៅជួបយាយម្នាក់ហ្នឹងក៏នៅជាមួយយាយហ្នឹងទៅនាង500នាក់នេះបបួលគ្នាព្រះអង្គណាខ្ញុំព្រះអង្គកាលព្រះអង្គទៅធ្វើចម្បាំងបន់អរុករៈអ្នកតាថាឲ្យតែត្រឡប់មកវិញនាំគ្នាទៅកំសាន្តលេងងូតទឹកទលេលេងព្រះរាជាក៏សពព្រះរាជហឫទ័យអញ្ចឹងក៏ទៅក៏ទៅចុះនាងបានឱកាសយកកូនហឹបម្នាក់មួយម្នាក់មួយមិនដឹងចោលឯណាពេលណាទៅទឹកទលេសំណុកចោលឲ្យដែរតាមទលេទៅអាមាត្យកងតបកាលណាបរិជាលេងទឹកខាងលើស្រីស្នំលេងទឹកខាងលើគេធ្វើអន្ទាក់ខាំងខាងក្រោមខៃលោមនុស្សណានដែតមកចូលកន្លែងទឹកជ្រៅជំរៅខ្លាំងស្លាប់អញ្ចឹងគេធ្វើកន្លែងសំណាញ់ដើម្បីខាំងនាងនោះបដែតមកជាប់ទាំងអស់ញោម500កូនហឹបបដែតមកជាប់បដែតមកជាប់ប្រអិនណែទៅឆ្លាក់ឈ្មោះជាប់ជាមួយកូនហឹបបតុមកុមារដែលប្រសូតពីផ្ទៃថាជាបុត្ររបស់ព្រះរាជាកូនរបស់នាងបតុមវតីស្រង់មកអញ្ចឹងទៅព្រះរាជាចាប់បានក៏ដឹងថាកូននឹងបកើតតាមឲ្យគេរកនាងនោះមកវិញរកមកហើយប្រុងនឹងយកនាង500នេះសម្លាប់ចោលតែនាងបតុមវតីនោះនាងអាណិតបាច់យកសម្លាប់ចោលទេព្រះអង្គប្រកាសប្រាប់ថានាងនឹងធ្វើជាមេដោះកូនទាំងអស់នេះទៅបើថាមិនព្រមធ្វើទេចាំសម្លាប់ចោលហើយសុកចិត្តធ្វើដែរញោមមើលអាត្មាសួរមួយមើលមួយគេកាត់កចោលមួយធ្វើមេដោះគេសុកចិត្តមួយណាព្រមហើយមេដោះហើយបើកម្មខ្លួនឯងយកកូនគេសម្លាប់បានកូននឹងចំបាត់ម្នាក់មួយម្នាក់មួយម្នាក់មួយតបតុមកុមារប្រសូតពីផ្ទៃមកចាំខ្លួនឯងទីបំផុតវេលាបជន16ឆ្នាំបុត្រប្រុសទាំងអស់500នាក់សម្រេចព្រះបច្ចេកពុទ្ធទាំងអស់សម្រេចធម៌ទាំងអស់នាងឯនេះនៅឯកោតែឯងបុត្រ500នាក់សម្រេចធម៌អស់កន្សែងខ្សែទៅពេជ្ររហូតតតែអស់អាយុស្លាប់ទៅក កើតជាតិក្រោយទៀតក្នុងក្នុងជាតិបន្ទាប់ហ្នឹងបានមកកើតជាអ្នកក្រប្រពន្ធរបស់អ្នកជួលស្រែម្នាក់អត់មានបានអីទេថ្ងៃមួយឃើញព្រះបច្ចេកពុទ្ធ8ព្រះអង្គហោះតាមអាកាសកូនពីអតីតជាតិនោះកូនកាលពីជាតិកូន500នោះបងទូលបាយយកទៅឲ្យប្តីស្រាប់ឃើញវើវើហេស្អីចេះងើយមើលដូចលោកដាក់កជើបាយសួរប្តីបងណាមានឃើញព្រះធេរៈសមណៈលោកនិមន្តតាមអាកាសទេហ៎គ្មានទេមានត្រីមានអីនោះទៅខ្វល់អីព្រះធេរៈណាទៅហោះតាមអាកាសនោះឮអញ្ចឹងព្រះធេរៈ8អង្គវិភាសាគ្នាថានោះញោមស្រីយើងវិជាតិមុននោះឥឡូវគាត់ស្រីឃ្លាននឹងប៉ុនហើយគួរអនុគ្រោះដល់គាត់ដើម្បីធ្វើឲ្យគាត់បានបុណ្យកុសលផងលោកក៏ចុះមក8អង្គហ្នឹងទៅញោមហើយនាងក៏គិតថាបានជាលំបាកដោយសារអត់បុណ្យណែព្រោះបើអត់មានបុណ្យសោះកាលពីជាតិជាបតុមបតុមវតីអត់បុណ្យសោះយំរហូតដល់ស្លាប់ខ្លួនអញ្ចឹងវាក្របុណ្យបានមកកើតដឹងខ្ញុំវាខ្វះបុណ្យខ្ញុំធ្វើបុណ្យអញ្ចឹងបងឯងមិនបាច់ហូបទេថ្ងៃហ្នឹងប្តីក៏ស្រួលអះបងអត់ហូបក៏អត់ទៅដាក់បាតអស់ដាក់អស់ទៅ8អង្គញោមសុំមុនស្អែកឡើងខ្ញុំកណាមុន8អង្គហ្នឹងមកទៀតណាលោកម្ចាស់ណាងាយរសមណៈធ្វើបុណ្យទេឥឡូវស្អែកសុំនិមន្តមកទៀតស្អែកក៏ក៏លោកដបងឡើយលោកថាបើសិនជាស្អែកឡើងមានភិក្ខុសង្ឃលើស8ញោមឧបាសិកាមិនបាច់គិតអីច្រើនទេរៀបចំតែ8 8ប្រដាប់នឹងបានហើយកណាលោកម្ចាស់មិនអីទេលោកម្ចាស់និមន្តមកស្អែកទៀតដើម្បីឲ្យខ្ញុំកណាទាំងពីរនេះបានបំពេញបុណ្យផងបាត់ពីនឹងទៅហោះវើបាត់នាងឯនេះលើតែស្អែកលោកមកទៀតរៀបចំអាសនៈនៅផ្ទះ8ប្រដាប់ប្រដាគ្រឿងទេយទាន8ស្រាប់តែលោក8អង្គទៅប្រាប់500អង្គកូនកាលកូនវិជាតិមុនតានសកុតនោះញោម500អង្គញោមស្រីយើងត្រូវការបុណ្យឥឡូវជួយអនុគ្រោះដល់ញោមស្រីយើងផងចឹងស្អែកឡើងទៅទាំងអស់500អង្គញោមគិតមើលញោមច្រើនទេច្រើនហោះមកក្រហមពេញមេឃតើពេលមកដល់នេះលោកកន្លែងដែលត្រូវគង់មានតែ8តើមក500ប៉ុន្តែចាំពាក្យលោកម្ចាស់ថាពីម្សិលប្រមាណប្រមាណទៅរៀបតែ8ចឹងមុនលោកចូល8មុនទៅគង់អាសនៈរៀបហើយ8តអាសនៈទី9អត់មានលោកទៅគង់មានអាសនៈខ្លួនលោកប៉ុន្តែលោករត់ដាក់គូតផងគង់ហ្នឹងមានចឹង500អង្គផ្ទះមួយចុះបា8ទីបំផុតផ្ទះហ្នឹងចុះអស់500អង្គញោមដឹងរីកយ៉ាងម៉េចស្មានមិនដឹងដែរថតមិនបានកាលនោះមិនដឹងរីកយ៉ាងម៉េច500អង្គអង្គុយអស់គង់អស់ញោមគិតមើលអេដែលជះនេះបនសាហាវណាស់ញោមនាងបតុមបតីណាហើយនឹងស្វាមីរៀបចំទេយទាន8លើកប្រគេនលោកប្រគេនមួយអង្គមួយមួយអង្គមួយដល់អង្គទី9អត់មានអីប្រគេនចុះក្រក្រអស់ចាស្រាប់ដល់ពេលប្តីមិនដឹងទៅទាញអីបានមកមកប្រដាប់ដូចគ្នាដែរ9 10 10 11 12រហូតគ្រប់500ប្រគេនគ្រប់អង្គទាំងអស់មិនដឹងមកពីណាដែរញោមរួចអស់តាំងចិត្តលោកម្ចាស់ទានដល់ប្រសើរនេះសុំដៃជះនេះបុណ្យនេះញ៉ាំងឲ្យខ្ញុំកណាបានរួចចាក់ទុកតែអញ្ចឹងឯងប្រាថ្នាពេលណាឲ្យរួចចាក់ទុកអត់មានប្រាថ្នាសមជាតិក្រោយមកកូនគេដឹងគុណឯងទៀតកុំឲ្យដូចកូនជាតិនេះកូនគេមិនដឹងគុណឯងសមជាតិក្រោយមកកុំឲ្យឈឺក្បាលជង្គង់ដូចជាតិនេះទៀតនាងនោះអត់មានប្រាថ្នាដូចយាយយាយនៅភូមិក្រោមអញ្ចឹងទេបាទសុំឲ្យរួចចាក់ទុកសុំឲ្យបានដល់សម្បត្តិដល់ទឹកដល់ទាំងពួងសុំឲ្យរួចចាក់ទុកទៅបានអស់អាយុទៅកាន់ទេវលោករហូតមកដល់នាងក្នុងសាសនាពុទ្ធជាអង្គម្ចាស់យើងនេះបានមកកើតតែហ្នឹងអត់និយាយក្នុងទស្សជាតិមានដំណើរតំណងក្នុងពវេសន្តរមានទៀតរឿងហ្នឹងច្រើនណាស់វែងប៉ុន្តែទេមិនចប់មកដល់ក្នុងសាសនាពុទ្ធបានមកកើតជាកូនសេដ្ឋីរូបស្អាតដូចផ្កាអបុលអញ្ចឹងដល់ស្អាតណាគេស្រឡាញ់ច្រើនពេកណានេះស្រឡាញ់ណានោះស្រឡាញ់បីដែរចេះតែបខំកូនយកទៅមិនយកកូនយកទៅមិនយកហើយពិបាកវាដោះសារជាមួយស្ដេចនិងសេដ្ឋីមិនដឹងដោះសារថាម៉េចចឹងមិនប្រាប់កូនខ្លះកូនឯងទៅបួសត្មងឪដូចពិបាកណាគេមកស្ដីគេមកសួរនឹងគ្រប់គ្នាពិបាកប្រាប់គេណា កូនណាបើបើឲ្យបួសបួសបួសទៅញោមតែតបួសវាមានចំណុចចេះដែរនន្តមាននប់ដែលត្រូវជាជាបងប្អូនជាដូនមួយហ៎តាមស្រឡាញ់តាំងនៅប្រសក់នាងមកបួសហើយឡើងចាប់រំលោភនាងញោមចាប់រំលោភនាងព្រះអរហន្តតរំលោភហើយសម្រេចកិច្ចហើយរត់ទៅមិនបានប្រមាណផងពធនីធរណីស្រូបភ្លុចទៅមកវត្តចេតពុននៅដល់រាល់ថ្ងៃហ្នឹងដុះផលិតញាប់បាទ3ដៅដៅទី1នាងចេញចានដៅទី2ទេវទត្តដៅទី3នន្តមាននប់ចឹងរហូតដល់នាងអបលនឹងបានបដិបត្តិធម៌ឈ្មោះថាជាអ្នកបានសម្រេចធម៌គឺរួចចាក់ទុកដោយដែលនាងបានប្រាថ្នាមែនហើយចោះអ្នកប្រែងចាញគិតម៉េចបើនៅតែរញ៉េរញ៉ៃចឹងទេអត់រួចទេព្រោះអីព្រះអនុថែបញ្ជាក់ថាជាប់ចិត្តដោយធម៌រញ៉េរញ៉ៃកម្មឆន្ទៈជាបាតៈថៃនិបត្តិអថញ្ចៈកកញ្ចៈវិជិកិច្ឆាឬហៅថាអកុសលចិត្តលោភៈមូល8តោសៈមូល2មោហមូល2ឬលោកបញ្ជាក់ថាជាអកុសលចិត្តសឹកទាំង14ចឹងបើនៅមានទេព្យាយាមទៀតទៅណាញោមណាទៅទៀតទៅទឹកស្អុយទឹកច្រំសំបានជាជីក្របស្វាយចន្ទទីលីងទទួលភ្ញៀវតុកត្រីស្អុយត្រីហើមសំបានជាប្រហុកហើយបើធរនៅមុខហើយសំកុកដល់ណាមកស្ដាប់លោកទេមែនទេញោមចឹងជាទ្រាំទៀតទៅយើងបដិបត្តិដើម្បីដើរទៅមុខទៀតស្វែងរកការរួចចាក់ទុកសូមអនុមោទនា។